លោកសមរងស៊ីនិងលោកកឹមសុខាទៅក្រុមវិញ្ញាណខណ្ឌអ្នកកសែតនិងជនរងគ្រោះដែលស្លាប់ដោយអំពើភេរវកម្មបាញ់ប្រហារនៅក្នុងទីក្រុងប៉ារីសរដ្ឋាភិបាលភ្នំពេញ ប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកឹមសុខានិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងជាច្រើនរូបទៀតនៅរសៀលថ្ងៃទី12មករាឆ្នាំ2015បានទៅគ្រប់វិញ្ញាណខណ្ឌអ្នកកសែតនិងជនរងគ្រោះ17នាក់ដែលស្លាប់ដោយអំពើភេរវកម្មវិប្រហាលើទីតាំងទស្សនាវដ្តី Charlie Hebdo នៅក្នុងទីក្រុងប៉ារីប្រទេសបារាំងកាលពីសប្តាហ៍មុននៅស្ថានទូតបារាំងប្រចាំកម្ពុជានេះបតាមន្ត្រីស្ថានទូតបារាំងប្រចាំនៅកម្ពុជាបានប្រាប់កោះសន្តិភាពនៅປະមណ្ឌថ្ងៃមុននេះគណៈដែលសម្តេចក្រមពើ នៅរដ្ឋមរណារិតក៏ទៅបតែងចាក់ចែងពីស្ថានទូតបារាំងបន្តពីបញ្ចប់ការងារគ្រប់វិញ្ញណនខ័ណ្ឌដោយគ្នានេះដូចតាមការគ្រងទុកនៅមោង4រោសៀលបន្តិចទៀតនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក៏នឹងដឹកនាំមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជាអាណត្តិទី5អញ្ជើញទៅគ្រប់វិញ្ញណនខ័ណ្ឌនៅស្ថានទូតបារាំងផងដែរ